កម្ពុជានឹងបំបែកឯកតកម្មពិភពលោកបេះដូងច្រើនជាងគេលើពិភពលោកនៅថ្ងៃនេះហើយកម្ពុជានឹងបំបែកឯកតកម្មពិភពលោកបេះដូងច្រើនជាងគេលើពិភពលោកនៅបរិវេណប្រាសាទអង្គរវត្តនៅថ្ងៃនេះកម្ពុជាបត់បេះដូងក្រដាសចំនួន1លានចម្រុះពណ៌ដោយដុតចង្កាក់បង្ហាញនៅបរិវេណប្រាសាទអង្គរវត្តដ៏ស្រស់ស្អាតមិនត្រឹមតែសម្រាប់បំបែកឯកតកម្មពិភពលោកប៉ុណ្ណោះទេប៉ុន្តែបេះដូងក្រដាសនេះគឺចង់បង្ហាញនៅក្តីស្រឡាញ់ពលរដ្ឋជូនដល់កីឡាករដែលពិការភាពខិតខំប្រកាសតំណាងជាតិមាតុភូមិបន្ថែមពីនេះដើម្បីអបអរសាទរកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំលើកដំបូងនៅព្រឹត្តិការណ៍កីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមដែលនឹងធ្វើឡើងចាប់ពីថ្ងៃទី5ខែឧសភាឆ្នាំ2023ខាងមុខនេះនៅឆ្នាំ2023ដែលខួប10ឆ្នាំនៃព្រឹត្តិការណ៍អង្គរសង្គ្រាមកម្ពុជាបានរៀបចំយុទ្ធនាការបត់បេះដូងក្រដាសច្រើនជាងគេនិងរួមម៉ាឌីសូនដើម្បីបំបែកឯកតកម្មពិភពលោកគួររំលឹកថានៅក្នុងព្រឹត្តិការណ៍អង្គរសង្គ្រាមឆ្នាំ2015កម្ពុជាបានបំបែកឯកតកម្មពិភពលោករួមម៉ាឌីសូនដែលមានអ្នករួមសរុបជាង2015នាក់និងនុំអន្សមយៈដែលមានទម្ងន់4តោននៅក្នុងឆ្នាំ2017កម្ពុជាក៏បានបំបែកកំណត់ត្រាពិភពលោកលើចាប៉ីដងវែងយៈដែលមានប្រវែង 7.70 ម៉ែត្រហើយនៅឆ្នាំ2018កម្ពុជាក៏បានបំបែកកំណត់ត្រាពិភពលោកចំនួន2ទៀតក្នុងនោះគឺទូកវែងជាងគេលើពិភពលោកដែលមានប្រវែង 87.3 ម៉ែត្រនិងក្រម៉ាវែងជាងគេដែលមានប្រវែង 1,449 ម៉ែត្រ